បានហើយខ្ញុំណប់ធូបើនិយាយរួមណប់ធូនេះកូនតាបថាដៃណែខ្ញុំណប់ធូនៅភូមិចទៀលបាក់ឃុំធ្លក់ស្រុកត្រាំងខេត្តតកែវសប្ងាយនេះហើយខ្ញុំនឹងឈឺអាការៈនឹងមក3ឆ្នាំហើយវាបើចូលចិត្ត3ឆ្នាំហើយដែលអាការៈដែលខ្ញុំឈឺដូចថាឈឺខ្នងឈឺកេះអាឆ្ពឹកដៃជើងនឹងឆ្ពឹកលើកឡើងនឹងឈឺអង្គុយឡើងវិញនឹងឈឺងើបមមហួចដល់កោកឡើងចឹងឈឺពេញខ្លួនពេញប្រាណនឹងអាដៃនេះជើងនេះឆ្ពឹកឡើងមកមកមកឡើងឆອດដៃពីរទប់ធัวធัวចឹងដៃហើយឥឡូវនឹងបានកូនគេតែងឆ្នាំនឹងផ្ញើមកញ៉ៅមកឲ្យអូបានមកផ្ទះមកផ្ទះហ្នឹងយកមកឲ្យអូហូបហ្នឹងក៏កងថាឲ្យអូហ្នឹងហូបម្នាក់ឯងអូនៅខេត្តអាណិតប្រពន្ធឲ្យប្រពន្ធហូបដែរទៅមកបងពីរនាក់មកបងពីរនាក់ប្រពន្ធក៏ថាធូរស្រាលរបស់គាត់ក៏ថាអាចលាក់ដៃលាក់ជើងឈឺឆ្អឹងឯងឯហ្នឹងក៏ថាឈឺបាត់ជាដែរហើយដល់ខ្ញុំធូរស្រាលជាងមុនខ្ញុំធ្វើបានទាំងអស់ឥឡូវធូរស្រាលបានឆ្នាំហ្នឹងហូបឆ្នាំហ្នឹងទៅមានប្រសិទ្ធភាពមែនឆ្នាំបាទហើយខ្ញុំមកកាលមុនខ្ញុំធ្វើការអត់ការទេងើបឡើងឈឺខ្លួនឈឺអាឆ្មាអាឈឺអានេះហ្នឹងដៃជើងនិយាយតាមត្រង់វាដូចចលនាវាអត់មានធូរស្រាលដូចមុនហើយបើកាលពីមុនអាហ្នឹងខ្ញុំធ្វើមួយថ្ងៃតយប់ដល់មានអាការៈហ្នឹងកើតឡើងមកធ្វើការងារអត់ការទេធ្វើអីទីទុតតន់ហ្មងតន់ដូចណានេះចឹងបាទដល់ពេលឥឡូវបានខ្ញុំមកហូបតាមហ្នឹងវិញទៅខ្ញុំដូចថាមានកម្លាំងមានអីវិញជើងឯវិញចលនាឯងរឹងវិញដើរបានចង់រត់បានបាទឥឡូវនឹងឈានដល់អូណែនេះទៀតអូខ្សាច់អូអីដាក់ចាក់កំទៀះហ្នឹងអត់ទៅអត់អីកម្មុនអត់ទេអូកណ្ណាទីកាន់ចង់កើតផងទីកណ្ណាទីចង់កើតផងតែដល់ពេលនឹកឃើញថាកូនស្បតាយនិយាយប្រាប់មកដឹងថាអញ្ចឹងកូនឯងទិញឲ្យអូមកទិញអូហូបមើលវាត្រូវដែរអត់ដល់ទិញមកត្រូវមែនមានប្រសិទ្ធភាពមែនពីអ្នកដីប៉ុនហូបហើយឥឡូវថាស្រួលអាចឹងកូនឯងលីណាផ្ញើឲ្យអូមកញ៉ៃអូបានអូបានជាស្រួលជាងមុនធ្វើការងារបានស្រួលការងារអីឥឡូវហ្នឹងអត់ទៅដូចមុនទេមុនពិបាកងើបឡើងងាយឈឺហ្មងមិនតែធ្វើថាអីទេកាលណាអង្គុយមកកន្លែងក៏អង្គុយមិនបានដែរគួយរឹងដូចថាសាច់ចង់ហ្នឹងនេះដៃជើងអីញ័រចឹងហ្មងតែដល់ឡៅមកបានហូបឆ្នាំនឹងមកធូរអាការៈអីត្រាលធូរត្រាលទាំងអស់យ៉ាងហើយអានេះនិយាយតាមត្រង់ហើយបើបងប្អូនអីបងស្រីបងប្រុសយាយលោកតាអីទាំងអស់ណាបើចង់ដឹងច្បាស់ពិតណាសាកមើលទៅព្រោះអាការៈខ្ញុំតាំងពីមុនមកខ្ញុំឈឺចាប់ណាឈឺចាប់ងើបមិនទឹងចឹងមិនចង់រួចតែឡៅមកដល់ឡៅខ្ញុំហូបឆ្នាំនឹងទឹមតាមអស់ពីអ្នកដីប៉ុនទៅអស់ទៅមកពីផ្ទះហ្នឹងឯងពីផ្ទះហ្នឹងឯងឥឡូវមានសិទ្ធិភាពខ្ញុំធ្វើការបានដូចចិត្តប្រហែលមុនហើយចិត្តដូចកាលពីខ្ញុំមិនតន់ឈឺអាការៈអស់ហ្នឹងឥឡូវបានខ្ញុំធ្វើការងារកើតខ្ញុំធ្វើអីកើតវិញបានគ្រប់មុខហើយបើខ្ញុំថាបើតើនៅតែអញ្ចឹងខ្ញុំធ្វើការងារអត់កើតទេមិនដឹងទៅរស់ស៊ីអីធ្វើអីកើតទេអញ្ចឹងបងប្អូនបើបានឃើញហើយស្គាល់ហើយតែចោះអត់ខុសទេល្អណាស់ឆ្នាំនេះមានសិទ្ធិភាពណាស់អាការៈឈឺអីក្នុងខ្លួនក្នុងប្រាណឆ្ពឹកដៃឆ្ពឹកជើងអីហ្នឹងទាំងអស់ហ្នឹងអាហ្នឹងត្រូវហើយ
ដោយអាការៈដោយខ្ញុំថាហ្នឹងអត់ខុសទេទិញទៅយកទៅហូបប្រើទៅហើយនេះអានេះជាការពិតហ្មងខ្ញុំនិយាយការជាក់ស្ដែងក្នុងខ្លួនខ្ញុំហ្មងនិយាយជាការពិតអត់មានខ្លាចមានអីមានណែណាមានទុកប៉ាន់គ្មានអីទេអានេះខ្ញុំហូបមានសិទ្ធិភាពហ្មងខ្ញុំសិទ្ធិភាពឥឡូវហ្នឹងអត់តានេះហ្នឹងអស់ឲ្យកូនផ្ញើតិចមកឲ្យអស់ឲ្យកូនទិញមកឲ្យហើយឲ្យជាឲ្យស្រួល